ហើយនេះយើងគេហៅថាដំណើរផ្សងព្រេងគ្មានដែនកំណត់គ្មានពេលកំណត់ទេណានេះយើងទៅដល់យប់ត្រង់ណាគឺគេងត្រង់ហ្នឹងបាទជម្រាបសួរប្រិយមិត្តឥឡូវនេះសុំទោសយើងចូលទៅការធ្វើដំណើរកម្សាន្តបន្តិចនៅតាមផ្លូវនេះផ្លូវលបឿនលឿនគឺផ្លូវ A9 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 ហ្នឹង A ហ្នឹងអូតូរ៉ុតអូតូរ៉ុតហ្នឹងគឺផ្លូវបាទផ្លូវលបឿនរឿនអូតូហ្នឹងឡានរូតហ្នឹងផ្លូវបាទឡានផ្លូវផ្លូវឡានតែជាទូទៅអាហ្នឹងគេហៅថានៃផ្លូវលបឿនលឿននៅស្រុកខ្មែរយើងហើយបងប្អូនតោះតាមដានកម្សាន្តជាមួយខ្ញុំនៅជជែកគ្នាលេងពីនេះពីនោះទស្សនភាពនៅតាមផ្លូវបាទណាបាទហើយនេះណាអឺជម្រាបសួរប្រិយមិត្តនេះស្វាគមន៍ទាំងអស់គ្នានឹងបាទនេះអឺហើយនេះឥឡូវយើងទៅដល់ណាទៅដល់យើងគោលដៅយើងអត់កំណត់ប៉ុន្តែដល់ទៅណាយើងគេងទៅហ្នឹងអញ្ចឹងហ៎ប៉ុន្តែជាបឋមឥឡូវយើងឆ្ពោះទៅណាជាបឋមយើងឆ្ពោះទៅទិសដៅណាសិនអានេះអត់ទេទៅលីយ៉ុងសិនណាបាទលីយ៉ុងគឺយើងបើកមើលកន្លែងណាមានកន្លែងចូលសម្រាប់យើងចូលសម្រាប់យកបង្ខំឯណាគឺមិនក៏ដោយតែមានកម្លាំងណាដើម្បីមានកម្លាំងនៅបងប្អូននេះគឺជានេះអត់មានបើកលើផ្លូវចិនធ្វើអីទេឥឡូវនេះផ្លូវនេះចេះមិនបើកលើផ្លូវអឺដៃជូទេអានេះនៅស្រុកខ្មែរតាមផ្លូវគេត្រូវដាក់ណាយូតណែមតែអរគុណសន្តិភាពឬក៏គេហៅឈ្មោះផ្លូវនេះគេអាចហៅឈ្មោះថាដាច់ជោលបឿនលឿនហ្នឹងហើយលឿនផ្លូវមកនេះកុំឲ្យតែលឿនភ័យរិះអាចចាណែបុនធឿនឡុងវិចិត្រសួនសួស្ដីហាវិចិត្រសួនមិនបានស្គាល់សូបុនសូបាទខមមិនឈ្មោះសូបុនសូហ្នឹងហើយព្រោះវិចិត្រសួនសូបុនសូមានពេលណាទៅតតាំងបើឡៃដៃកាន់ចកោតនេះបាទហ្នឹងហើយហើយអើប្រិយមិត្តខាងក្រោយមានអីថ្លែងទៅកាន់បងប្អូនយើងនេះបាទជម្រាបសួរហ្វេនៗទាំងអស់គ្នាបាទពួកយើងកំពុងធ្វើដំណើរឆ្ពោះទៅសប្បាយហ៎បងណាបាទគោលដៅបាទយកបាទហើយយើងត្រូវធ្វើដំណើរប្រហែលម៉ោងកំឡោះទាំង3បាទនៅក្នុងរថយន្តនេះកំឡោះកំសត់ណាកំឡោះកំសត់សិតឥឡូវគេហៅហើយអាហ្នឹងចូលបត់សមុទ្រណាលបងបាទឃើញទេយើងទៅណាក៏3នាក់តាក៏ថាដូចជាវាប្រាប់ថាអានេះសុនីសមុទ្រគេថាយើងទៅណាក៏3នាក់អានឹងគេចឹងណាដោយស្រឡាញ់ស្រីផ្សេងផ្សេងគ្នាអានឹងគេថាចេះណែតែបើស្រឡាញ់ស្រីទៅផ្សេងផ្សេងគ្នាបាទតែយើងធ្វើមិនទេបើតែសម្រាប់សូនតារាគឺដឹងរសូនជាកូនកសិករក្រីក្រស្លៀកខោរហែកស្បែកជើងចងខ្សែដើមចេកហ្នឹងហើយគ្មានស្រីណាគេនឹងបែតតៃទេបាទឥឡូវយើងបន្តទៅមុខទៀតណាកែវសុជាតិសួស្ដីនេះតាមដំណាក់ផ្លូវហើយទៅផ្លូវយើងនេះគឺអានឹងមួយត្រង់តែម្ដងឬក៏វាមាន correspondant ត្រង់តែម្ដងណាអវីអា9ពូពីមុនមកយើងមកពីម៉ាក់សៃអានេះមុំពលយេនេះ343គីឡូម៉ែត្រតាមិនចឹងហ៎អានេះយើងជិះកាត់មុំពលយេតាមថាផ្ទះគាត់មកមុននេះគឺនៅហួសមុំពលយេ50គីឡូម៉ែត្រមិនចឹងហ៎ណាអានេះបើគាត់ចង់ទៅសមុទ្រគាត់ទៅ1ម៉ោងជាងហ្នឹងអញ្ចឹងមានផ្ទះគាត់នៅជិតសមុទ្រទេនៅជិតមុំពលយេវិញណាអូស្អាតណាស់មានបងប្អូនយើងគាត់ខមមិនណាដូចជាបុកស្បាសួស្ដីហើយឃើញផ្លូវស្អាតអញ្ចឹងមានបងប្អូនយើងសរសើរប៉ុន្តែអត់សរសើរថានៃលោកគ្រូស្អាតទេណាផ្លូវដែលជួមិនបានមកស្ដាប់ទេខុសហើយយមិនទៅមិនបានស្អាតស្អាតទេតិចអឺឬថាដែលជួលត្រាស់ដឹងណាត្រាស់ដឹងទៅជាព្រះណាឥឡូវឬថាដែលជួត្រាស់ដឹងទៅជាព្រះហើយគឺត្រាស់ដឹងខាងគម្រាមកំហែងអាសនាបាប៉ាឡូគម្រាមកំហែងជេរបចោព្រោះតែចេះឆ្ងល់គណៈបកប្រជាជនគេស្អប់ការជេរប្រមាថហើយស្អប់ការភាសាហិង្សាដូចទីហោហៃវណ្ណាអីគេចោទណា ប៉ុន្តែគេទៅជាស្រឡាញ់ហ៊ុនសែនជេរប្រមាថឲ្យហឹង្សាទៅវិញវាអានេះលៀងងួនវាមិន logic ណាបើសិនជាមនុស្សយើងបើយើងនិយាយនៃធៀបលេងតែចេះទៅបើមនុស្សយើងស្អប់លិមុខស្អប់អាចមិនអាចអាចហ៊ុនសែនទៅស្រឡាញ់ទេអាចតែណាក៏ទៅស្អប់ដែរមិនទេណាណែអញ្ចឹងបានជាខ្ញុំសួរសំណួរនេះទៅកាន់ប្រិយមិត្តគណៈបក្សប្រជាជននេះណាខ្ញុំស្នើទៅថាបើបងប្អូនស្អប់ការជេរប្រមាថហិង្សាភាសាហិង្សាចូលបងប្អូនស្អប់ហ៊ុនសែនចុះមិនខុសទេអានឹងបងប្អូនហេតុអីមិនថាចឹងមនុស្សកប៉ិកកប៉ុកធម្មតាដែលអត់អំណាចទៅខឹងជេរប្រមាថគំរាមកំហែងតាណាក៏វាអត់មានប្រសិទ្ធភាពដូចអ្នកដែលមានអំណាចដែរអញ្ចឹងណាបាទនៅជំនាន់ណាក៏ដោយជំនាន់អ៊ីតាលីបើសិនជាក្មេងខ្វៀលគោវានិយាយភាសាគំរាមកំហែងណែជេរប្រមាថអ៊ីតាលីតែមានគ្រោះថ្នាក់អីទេណារ៉ែនសវណ្ណរាប៉ុន្តែបើអ៊ីតាលីគាត់ទៅចង្អុលគំរាមអ្នកណាវាគ្រោះថ្នាក់ណាអញ្ចឹងបានជាយើងមើលទៅថានៅក្នុងប្រទេសកម្ពុជាគណៈបក្សប្រជាជនគេបែរទៅជាគាំទ្រអ្នកដែលមានកម្លាំងខ្លាំងមានអំណាចតែជន់កកមនុស្សផ្ទះដៃហើយគ្នាខំយំគ្នាខំស្រែកទៅស្ដីបន្ទោសថាមិនក៏ឯងស្រែកបាទអាហ្នឹងមនុស្សដែលមានគុណធម៌គេមិនដែលនៅខាងអ្នកដែលមានកម្លាំងខ្លាំងក្លាហើយកាន់បថៅទេគេនៅខាងមនុស្សដែលទុនខ្សោយហើយអត់មានអាវុធនៅក្នុងដៃអាហ្នឹងណាអាហ្នឹងគឺទោះរឿងខុសត្រូវអីយ៉ាងណាក៏ដោយជាច្បាប់ធម្មជាតិនេះគេមិនដែលទៅនៅខាងអ្នកដែលមានកម្លាំងខ្លាំងក្លាទេបើយើងនិយាយទៅហ៊ុនសែនគណៈបក្សប្រជាជនគាត់ប្រៀបដូចជាមនុស្សដែលមានកម្លាំងខ្លាំងក្លាមានអាវុធពេញដៃហើយមនុស្សដែលហ៊ុនសែនតាមកាប់សម្លាប់ហ្នឹងគឺសុទ្ធតែជាជនស្លូតត្រង់មនុស្សដៃទទេទុនខ្សោយអត់មានអីហើយបើយើងជាមនុស្សគុណធម៌មែនយើងមិនអាចទៅនៅខាងមនុស្សដែលមានកម្លាំងបានទេអានេះជាច្បាប់ធម្មជាតិណានឹងប៉ុណ្្នឹងឯងអញ្ចឹងបាននេះខ្ញុំឆ្ងល់ទេខ្ញុំឆ្ងល់បងប្អូនយើងមួយចំនួនណាបើណាគឹមលីអ៊ីវអានឹងប្រុសតូចបើយើងស្អប់ការជេរប្រមាថស្អប់ភាសាហិង្សាស្អប់ភាសាអក្សរោះអសិលធម៌យើងត្រូវស្អប់ហ៊ុនសែនយើងមិនគួរណាទៅចោទមនុស្សទុនខ្សោយធម្មតាដែលអត់មានអំណាចហ្នឹងទៅជាសាហាវព្រៃផ្សៃទៅកាប់សម្លាប់គ្នាទេព្រោះពួកហ្នឹងនិយាយទៅបើមានផលអីទាំងអស់អញ្ចឹងបានជាដែលខ្ញុំនិយាយបាញ់មិញហ្នឹងភាសាជនសាមញ្ញឥឡូវទីរសូនតារានិយាយឥឡូវនេះសូនតារាចង់និយាយភាសាអក្សរអសិលធម៌ខ្ញុំចង់គម្រាមហ៊ុនសែនឥឡូវខ្ញុំនិយាយឥឡូវក៏បានដែរនេះប៉ុន្តែលាវបូរីអត់មានប្រយោជន៍ទេទាំងអស់អត់មានប្រយោជន៍ទេនេះខ្ញុំចង់គម្រាមហ៊ុនសែនឥឡូវក៏បានដែរប៉ុន្តែបើហ៊ុនសែនគម្រាមខ្ញុំអានេះគឺមានគ្រោះថ្នាក់មែនទេបាទអញ្ចឹងខ្ញុំគ្រាន់តែចង់ថាយើងជាមនុស្សដែលមានគុណធម៌បើសម្រាប់អ្នកដែលនិយាយទៅបានផលប្រយោជន៍សុភ័ណ្ឌ SNG ឬក៏និយាយក្រោមឥទ្ធិពលក្នុងកំភ្លើងអានឹងយើងមិនដឹងថាម៉េចទេណាបើនិយាយក្រោមក្នុងកំភ្លើងអានឹងខ្ញុំមិនដឹងថាម៉េចទេប៉ុន្តែបើនិយាយដើម្បីផលប្រយោជន៍មនុស្សនឹងមនុស្សធ្លាក់នរកហ្មងណាមនុស្សធ្លាក់នរកនរកទៅកាន់ជើងអាពួកដែលមានអំណាចខ្លាំងក្លាឥឡូវបើមិនជឿបងប្អូននេះអាអ្នកលាវបូរីខ្ញុំចង់និយាយគម្រាមហ៊ុនសែនឥឡូវនិយាយបានដល់ស្រីម៉ាងនិយាយបានប៉ុន្តែសួរថាតើការគម្រាមកំហែងរបស់សូនតារាទៅលើហ៊ុនសែនទៅលើគ្រួសារហ៊ុនសែនហ្នឹងតើវាមានប្រយោជន៍ទេអត់អាលីងនិយាយឲ្យចប់បិទចង់អ្នកណាថាអីក៏ហ៊ុនសែននៅតែហ៊ុនសែនដែរប៉ុន្តែបើហ៊ុនសែននិយាយគម្រាមខ្ញុំអាហ្នឹងវាគ្រោះថ្នាក់អញ្ចឹងបងប្អូនដែលមានមនសិការមានសិលធម៌មនុស្សដែលតាំងខ្លួនថាជាអ្នកយុត្តិធម៌ជាអ្នកការពារស្អប់ភាពជ្រុលនិយមណាចូលបងប្អូនកុំនៅខាងមនុស្សដែលខ្លាំងចូលនៅខាងមនុស្សដែលខ្សោយអាហ្នឹងមួយមួយទៀតបងប្អូនពិចារណាសម្ដីសូនតារាទៅណាបើសិនជាអ្នកស្រែម្នាក់ជួស្រែនិយាយនៅក្នុង Facebook កុំថាឡើយសរសេរទោះបីជាគាត់ជជែកចេញវីដេអូ5ម៉ោងជេរហ៊ុនសែនថ្កោលទោសហ៊ុនសែនដាក់បដាសាហ៊ុនសែនហ្នឹងណាក៏មិនស្មើនឹងហ៊ុនសែននឹងប្រតិកម្មដែរអញ្ចឹងអានេះគឺជាគតិបណ្ឌិតមួយដែលបងប្អូនមិនចាំបាច់ទៅគាំទ្រមិនចាំបាច់ទៅការពារហ៊ុនសែនទេហ៊ុនសែនគាត់ខ្លាំងគ្រប់គ្រាន់ហើយបើយើងជាមនុស្សល្អយើងជាមនុស្សដែលមានគតិបណ្ឌិតយើងជាមនុស្សដែលមានសេចក្តីថ្លៃថ្នូរយើងកុំទៅការពារអ្នកដែលខ្លាំងកុំទៅជួយអ្នកដែលខ្លាំងហើយ ទៅការពារអ្នកដែលទុនខ្សោយទៅជួយអ្នកដែលទុនខ្សោយណោះអានឹងបានវាបានបុណ្យណាបងប្អូនបាទអញ្ចឹងអានេះគឺជាគេហៅថាសេចក្តីថ្លែងទស្សនៈកុំឲ្យអ្នកបើកងុយគេងហើយអ្នកអង្គុយក៏ងុយគេងដែរមែនទេហើយដូចលបងនៅខាងក្រោយនោះបាត់មាត់ឈឹងហើយលក់បាត់ហើយបាទណាលក់បាត់ហើយឃើញលឺសមុកលឺសូចូលដល់ទូរស័ព្ទហ្នឹងណាតែមិនអីទេឲ្យលបងសមុកចុះព្រោះដើរប្រហែលហ្នឹងមិនសូវបានគេងទេអាហ្នឹងបងប្អូនយើងមើលទេសភាពទៅមុខមកក្រោយទៅមុខទៅមកក្រោយទៅណាវិចិត្រសួនណាដោយវិចិត្រសួនអីគឺជាមនុស្សដែលមានគុណធម៌គឺមិនអាចមិនដែលទៅនៅខាងអ្នកខ្លាំងទេបងប្អូនណាហ៊ុនសែនគាត់ខ្លាំងហើយបងប្អូនគាត់មានកងទ័ពគាត់មានប៉ូលីសគាត់មាន PM គាត់មានសពាវុធគាត់មានលុយគាត់មានសេដ្ឋកិច្ចអាហ្នឹងយើងអត់បាច់ទៅនៅខាងគាត់ទេព្រោះគាត់ខ្លាំងហើយគាត់ចង់ជិះជាន់គាត់ចង់ចាប់នរណាក៏បានដែរមែនទេអាហ្នឹងយើងនិយាយឲ្យវា logic ណាបងប្អូនបាទគាត់ចង់ជិះជាន់គាត់ចង់ទៅចាប់នរណាក៏បានដែរប៉ុន្តែនេះគ្នាទុនខ្សោយជាកសិករមួយឯងដែលយើងទៅចោទថាជាក្រុមឧទាមដែលយើងទៅចោទថាជ្រុលនិយមហើយយើងទៅជួយហ៊ុនសែនទៅក្នុងការជន់ដែរនោះតើយើងជាមនុស្សយ៉ាងម៉េចអញ្ចឹងបានជាខ្ញុំនិយាយចេះទេបើសិនជាបងប្អូននិយាយក្រោមឥទ្ធិពលអាហ្នឹងគឺជារឿងមួយដែលឡែកណាខ្ញុំអាណិតបងប្អូនដែរដែលគេភ្ជុំក្បាលឲ្យនិយាយឲ្យនិយាយដោយរបបប៉ុលពតប៉ុន្តែបើបងប្អូនខ្លះនិយាយដោយនេះនិយាយដូរបាយស៊ីអាហ្នឹងនិយាយដោយសារតែលុយនិយាយដោយសារតែអំណាចនិយាយដោយសារផលប្រយោជន៍ខ្លួនឯងឥឡូវខ្ញុំសួរមើលមើលនេះរវាងហ៊ុនសែននេះនឹងជនកសិករម្នាក់ដែលគាត់ត្រូវទៅចាប់ដាក់គុកតាមបទគាត់ចោទផ្សេងផ្សេងនេះហ៊ុនសែនគាត់មានបលិសក៏មានតែហ៊ានក៏មាន PM ក៏មានលុយក៏មានរថក្រោះក៏មានអំណាចក៏មានគាត់វាខ្លាំងហួសហេតុពេកអញ្ចឹងយើងកុំទៅគ្រប់គ្រងយើងគាត់ខ្លាំងហើយយើងទៅជួយបើគាត់ចង់ជន់នរណាម្នាក់យើងចាំបាច់ទៅជួយជន់ទៅអីអញ្ចឹងណាបងប្អូនអានេះគឺជាភាសាកតិបណ្ឌិតមួយរបស់អ្នកប្រាជ្ញហ្នឹងភាសាអ្នកប្រាជ្ញហើយបងប្អូនទាំងអស់គ្នាស្ដាប់សូនតារាបានបុណ្យណាហើយយកទៅពិចារណាតើអ្វីដែលខ្ញុំនិយាយនឹងនេះបើខុសចូលបង្ហាញថាអ្វីដែលខ្ញុំនិយាយខុសបាទតើខ្ញុំនិយាយខុសអីនៅក្នុងគណៈបកប្រជាជនឬក៏មានអ្នកប្រាជ្ញណាលើកចេញមកតែត្រូវណាចននេះសន្តានាកុំនិយាយក្រោមឥទ្ធិពលបាទបងប្អូននេះគឺយើងមកដល់ណាទៀតហើយដល់ចេះជិះទៅតែនេះគេឲ្យបើកប្រហែលនេះគេឲ្យបើក130 130គីឡូម៉ែត្រក្នុង1ម៉ោងមិនចឹងចិត្តជលសាបាទតែចិត្តជលសាអីគាត់ជលហើយខ្ញុំជានិយាយដដែលដដែលនឹងព្រោះភាសាហ្នឹងវា logic ចឹងណាបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គុំទៅនៅខាងហ៊ុនសែនហេតុអីយើងទៅនៅខាងអ្នកដែលខ្សោយអ្នកដែលធម្មតាគេជួយគេមិនដែលទៅជួយអ្នកខ្លាំងទេគេជួយអ្នកទុនខ្សោយមែនទេតើចុះអ្នកខ្លាំងអ្នកខ្លាំងគឺជួយគេវិញទេតើគេឲ្យអំណាចឲ្យកម្លាំងទៅអ្នកឯងដើម្បីឲ្យអ្នកឯងហ្នឹងមកជួយគេឥឡូវហ៊ុនសែនដូចខ្ញុំថាអញ្ចឹងគាត់មានទ័ពគាត់មានកំភ្លើងគាត់មានយន្តហោះគាត់មានរថក្រោះគាត់មានលុយគាត់មានអំណាចហើយបើគាត់ចង់ជន់នរណាម្នាក់អានោះវាបាក់ទេចាំបាច់យើងទៅជួយជន់ទេគាត់ជន់ម្នាក់ឯងមកហើយយើងត្រូវទៅផ្ដុំគ្នាជួយអាជនរងគ្រោះឯណោះដើម្បីទប់កុំឲ្យហ៊ុនសែនជន់ណាបាទក៏ប្រុសតូចអានឹងទើបវាជាមនុស្សដែលមានគុណធម៌ពិតប្រាកដឥឡូវយើងចង់និយាយរឿងថាគណៈបក្ស CP ដែលប្រើដល់10ថ្ងៃអញ្ចឹងគេថាសន្តិភាពឥឡូវយើងចង់និយាយទាំងអស់គ្នាចង់សន្តិភាពគេយកអីវ៉ាសន្តិភាពគេយកជីវភាពរស់នៅរបស់មនុស្សទាំងអស់វ៉ាណាថាស្រុកខ្មែរហ្នឹងបងប្អូនយើងមានអ្វីអ្វីគ្រប់គ្រាន់ឬអត់ឥឡូវបើនិយាយថារឿងក្រពះរឿងក្រពះបងប្អូនយើងទាំងអស់គ្នាហ្នឹងជាច្រើនហ្នឹងក៏ក៏ដល់ក៏ទៅធ្វើការនៅប្រទេសដទៃណាក្រៅពីប្រទេសខ្មែរក៏ច្រើនដើម្បីចិញ្ចឹមជីវិតខ្លួនឯងទីមួយអាហ្នឹងវាអត់មានសន្តិភាពបាត់ទៅហើយណាអាហ្នឹងហើយអ្វីផ្សេងទៀតដូចជាខាងព្យាបាលតើមានសន្តិភាពគ្រប់គ្រាន់អត់ឬរឿងប្រព័ន្ធព្យាបាលវាអត់មានទៅហើយណាហើយអីទៀតតើសន្តិភាពទេ ដែលពេលដែលយើងនិយាយស្អីមួយមួយតើយើងអាចនិយាយបានទេអត់មានអត់មានអត់មានសន្តិភាពបាត់ទៅហើយណាហើយអឺថាថាអឺធ្វើដំណើរអីតើស្រុកខ្មែរមានផ្លូវមានអីត្រឹមត្រូវឬអត់វាអត់មានទូទៅទេឃើញផ្លូវដែលភ្លៀងម្ដងម្ដងមនុស្សមិនអាចធ្វើដំណើរបានដូចស្រុកគេទេអានេះអត់មានសន្តិភាពបាត់ហើយមិនមែនថាអត់មានសង្គ្រាមអានោះជាសន្តិភាពទេមិនមែនទេប្រព័ន្ធរស់នៅជីវភាពជីវិតមនុស្សម្នាក់ម្នាក់នៅក្នុងទាំងទាំងអស់កាលណាខ្វះស្អីមួយអាហ្នឹងខ្វះជីវភាពហើយខ្វះសន្តិភាពហើយមែនមែនលោកគ្រូត្រឹមត្រូវអូខេលោកគ្រូចើណែលបងលោកហើយដាក់មើលសមុកចូលទូរស័ព្ទមួយមើលនេះទៅណាហើយណាមិនគេបាទហ្នឹងហើយជាការពិតខ្ញុំក៏គ្រប់ត្រូលទៅលើការលើកឡើងរបស់បងសូដែរបាទនិយាយពីរឿងសន្តិភាពយើងដឹងហើយថាសន្តិភាពស្រុកខ្មែរយើងជាសន្តិភាពคล้ายៗសន្តិភាពបបឆោតសន្តិភាពពួកកុហកប្រជាពលរដ្ឋនេះដូចថ្មីថ្មីកន្លងទៅនេះបងប្អូនកាលពីថ្ងៃទី18សីហាថ្មីថ្មីម្សិលមិញកន្លងទៅនេះគឺដោយសារតែគេការពារសន្តិភាពគេបានបញ្ជានិយាយថារត់ក្រោះរត់វាដៃនៅកងកម្លាំងគ្រប់ស្ថាប័នក្នុងកងក្នុងកងកម្លាំងប្រាវុធទាំង3ប្រភេទហ្នឹងគឺចេញបាតចេញថាត្រួតពិនិត្យបិទផ្លូវបិទអីគ្រប់ច្រកល្ហកក្នុងស្រុកខ្មែរហើយគេគិតគេគិតថាគេដើម្បីការពារសន្តិភាពតែផ្ទុយទៅវិញយើងដឹងហើយថាមិនស្រុកខ្មែរគ្មានសន្តិភាពទេសន្តិភាពមានមែនប៉ុន្តែមានតែសន្តិភាពម៉ែវាមិនជាមានសន្តិភាពសម្រាប់មនុស្សជាតិក៏ដូចជាប្រជាពលរដ្ឋខ្មែរជុំវិញពិភពលោកទេខ្ញុំសូមផ្ញើសារទៅលោកហ៊ុនម៉ាណែតដែលលោកធ្វើជាមេដឹកនាំតំណាងឲ្យកម្ពុជាតែលោកហាក់បីដូចជាមានកំណត់ថាកាន់តែអន់ថយកាន់តែថាអាក្រក់ជាងឪពុកខ្លួនទៀតបាទសូម្បីតែរឿងកំពេញកំពុកប៉ុណ្ណឹងក៏នាំគ្នាភ័យខ្លាចចល័តតបចល័តអីគ្រប់បែបគ្រប់យ៉ាងបាទរឿងក្មេងលេង TikTok ក្មេងលេង Telegram បញ្ញាតែបន្តិចភ័យស្លន់ស្លោដូខោទំនោមខ្ញុំគិតថាដូចលោកគ្រូសនអារាថាហ៊ុនសែនចប់ហើយដូបាទទេហើយជាចឹងខ្ញុំចង់និយាយពីលោកហ៊ុនសែនគាត់ទិញវាថាបាទប៉ុណ្្នឹងហើយចង់មកអីទៀតខ្ញុំអត់សូវយល់ដែរប្រហែលគាត់ថាឥឡូវបានប៉ុណ្្នឹងហើយចង់មកទៀតគាត់ចង់និយាយថាបានយួនពេញស្រុកហើយចង់មកទៀតឬយ៉ាងម៉េចបានចិនពេញស្រុកហើយចែកណែចង់មកទៀតតែយ៉ាងម៉េចអស់ព្រៃលុបដងបួតិចទីប៉ុណ្្នឹងហើយណែចង់មកទៀតហើយនឹងគាត់ចង់និយាយអញ្ចឹងឬយ៉ាងម៉េចណាលោកគ្រូសូមបញ្ជាក់មើលធម្មតាគាត់ចង់និយាយចឹងមើលទៅណាបាទនេះគឺជាទស្សនៈចម្រុះនៅតាមផ្លូវកុំឲ្យអផ្សុកណាអសុកលេងបឿកបាទសួស្តីរ៉ែនប៉ែនសួស្តីប្រិយមិត្តបាទឥឡូវនៅថ្ងៃឡើយនេះណាយើងអត់ផ្សាយផ្ទាល់រហូតដល់តែថ្ងៃលិចទេប៉ុន្តែយើងនៅលើដងផ្លូវរហូតដល់យប់ណាពាក់កណ្ដាលយប់ទៅដល់គោលដៅខ្ញុំថាប្រជាជនខ្មែរគាត់ចង់បានអ្វីគាត់ចង់បានគាត់គាត់គាត់ឃ្លានគាត់ឃ្លានសេរីភាពពិតប្រាកដគាត់ឃ្លានសន្តិភាពពិតប្រាកដហើយគាត់ចង់ទាមទារដោយអត់ប្រើហិង្សាណាឲ្យមានអ្វីអ្វីដែលគាត់ចង់បាននឹងមករាល់ថ្ងៃហ្នឹងហើយហើយខ្ញុំនិយាយខ្ញុំថាខ្ញុំប្រឆាំងដាច់ខាតរឿងប្រើហិង្សាឬកាប់ចាក់សម្រាប់ខ្ញុំខ្ញុំខ្ញុំប្រឆាំងដាច់ខាតណាយើងយើងយើងទាមទារដោយអត់មានហិង្សាទេណាយើងយើងបញ្ជាក់ឲ្យពាក់ទៀតណាអានឹងរឿងហិង្សាកាប់ចាក់សម្រាប់អានឹងលោកហ៊ុនសែនគាត់អានឹងគាត់ថាប្រាំងភាពប្រាំងថា specialist ហ្នឹង specialist អ្នកជំនាញណាយើងអត់ទេយើងអត់ទេបាទប្រុសតូចបាទនៅស្រុកខ្មែរម៉ោង12ហើយម៉ោងចំអីទេនៅនេះបើកថ្ងៃចេះឡើយយ៉ាងប្រិយមិត្តអានខមមិនទៅគឺក្រៃលោមានបងប្អូនយើងគាត់ចង់សួរលោកគ្រូហ្នឹងហើយបើតែទស្សនៈគឺមិនខុសគ្នាប្រហែលទេនៅក្នុងរឿងអក្សរសិល្ប៍គឺគេមានពាក្យមួយហៅថាអឃាតករដែលមានឈ្មោះថាសន្តិភាពអានឹងឃាតករទេគាត់វាឈ្មោះវាសន្តិភាព មួយទៀតអាសន្នអាសន្តិភាពដែលមានឈ្មោះថាឃាតករអានឹងឆាយាសត្យាជាឃាតករទេអត់ជាសន្តិវាសន្តិភាពទេគ្រាន់តែឃាតករជាឈ្មោះរបស់វាវាមិនមែនឃាតករទេណាអេអូទេសភាពនៅស្មោនេះល្មមមកស្អាតណានេះស្អាតមែនទែនប៉ុណ្ណឹងច្បាស់ភ្នែកហើយបងប្អូនយើងដែលកំពុងតាមដានទស្សនាមើលមិនដាក់ភ្នែកទេលឹមគឹមឈានៅទីនោះក៏លើកក៏បើកថ្ងៃដែរបើកសង្ស័យនៅតំបន់ផ្សេងគាត់នៅមូលដ្ឋានបារាំងជាមួយខ្ញុំណាអូសុកលេងបឿកគាត់សួរទៅណាអឺដំណើរអត់គោលដៅជប់តាណាគេងតានឹងព្រោះអត់មាននេះទេយើងដើរលេងផ្សងព្រេងព្រោះសម្រាប់វាល្អហើយបាទវាសបាយគាត់ជិះឡានគាត់សបាយអត់មានលោកគ្រូដើរលេងខ្ញុំនេះកំពុងធ្វើការអាអ្នកដើរលេងចាយលុយអ្នកធ្វើការចូលលុយវាខុសគ្នាណាអញ្ចឹងយើងគិតចេះវិញហើយស្រុកនេះមានដាក់ប៉លិសដាក់អីដើម្បីណែចាប់មើលជំពាមកៅស៊ូនេះណាជំពាមកៅស៊ូទុកឲ្យទាបាញ់យោខ្ញុំអត់ទេខ្ញុំអត់ប្រើហិង្សាទេដាច់ខាតដេវីតសំស៊ូស្ដីខ្មែរច្បាប់ខ្មែរយើងអត់ធ្លុំធ្វើដាច់ខាតគាត់គាត់ណាណាជីវិតខ្មែរម្នាក់ស្មើនឹងជីវិតខ្មែរ19 17លានអ្នកសំបីតែគេមានគំនិតខុសពីយើងក៏ដោយយើងមិនត្រូវប្រើហិង្សាទេដាក់គុកខ្មែរម្នាក់គឺស្មើនឹងដាក់គុកខ្មែរ17លានអ្នកមានន័យថាខ្មែរ17លានអ្នកត្រូវឈឺចាប់នឹងអយុត្តិធម៌ហ្នឹងយ៉ាងណាហើយអានេះបើដាក់មកក្រោយចេះបងប្អូនថ្ងៃនៅពីក្រោយវិញណាថ្ងៃនៅពីក្រោយចឹងបាទខ្ញុំពាក់វ៉ែនតាដោះវ៉ែនតាទៅសគបដោះវ៉ែនតាទៅគឺណែមើលអត់ឃើញមើលបន្ទូបើយើងដាក់អញ្ចេះទៅឃើញបាទវាកាត់ពន្លឺបានមួយចំនួនដេវីតសំសួស្ដីដូចអត់មានទេមានអានីតិជជែកកំសាន្តហើយយើងដើមឈើនៅតាមផ្លូវអញ្ចឹងទៅវាមិនលុបមានឡានបើកអីនៅ2000ម៉ែត្រទៀតមានកន្លែងឈប់សម្រាកបត់ដៃបត់ជើងញ៉ាំកាហ្វេញ៉ាំអីប៉ុន្តែយើងអត់ទេយើងទៅឈប់មិញយើងអត់ទាន់ទេណាចាំមើលប្រហែល1ម៉ោង2ម៉ោងឯទៀតយើងប្រហែល1ម៉ោងឯទៀតចាំឈប់ទៅថ្មីថ្មីនេះដែរវាអត់ទាន់មានអីទេបាទដូចសង្ស័យគៀងអីទៀតហ្នឹងដូចជាបងប្អូនយើងម្នាក់គាត់ខមមិននៅឈប់នៅហ្នឹងបងប្អូនសង្ស័យគៀងនេះបងប្អូនណាបាទវងយ៉ាស៊ូស្ដីលោកគ្រូបាត់មុខយូផេកលោកគ្រូឃើញតែមុខអាកូនដូចចេះណាស់អីគេបាទអត់ទេផេកខ្ញុំគេរត់បន្តឹងវាជួនអ្នកមើលឃើញជួនអត់វាអត់ទលំទលាយដូចមុនទេណាអញ្ចឹងបងប្អូនអត់ឃើញអាសាវាយចូលទៅប៉ុន្តែរយៈពេល2 3ថ្ងៃនេះខ្ញុំអត់បានផ្សាយផ្ទាល់មែនអញ្ចឹងបាត់មុខជារឿងត្រឹមត្រូវហើយនិសាជាប់ធ្វើដំណើរពីនេះពីនោះឆៃយ៉ាងស្រមោចក្រហមដូចបងប្អូនទៅឃើញស្រាប់ហើយថ្ងៃនេះកំពុងតែនៅតាមផ្លូវឯងអញ្ចឹងបានជាធ្វើការផ្សាយផ្ទាល់ហ្នឹងវាអត់មានទេហើយការផ្សាយផ្ទាល់ហ្នឹងគឺវានឹងត្រឡប់មកវិញពេលដែលខ្ញុំទៅដល់ផ្ទះអាហ៊ុនសែននេះគេអូបងប្អូនយើងមិញខ្ញុំស្មានតែគៀងគៀងហើយតែពិតមានអ្នកខមមិនច្រើននេះតើនេះអ្នកខមមិនច្រើនណាដូចជាបាទអានេះសុកលេងបឿក I hope you guys enjoy your special trip and be safe អេរិឆោស៊ូស្ដីបាទអូណោះក៏ហឹមនេះទឹមភ្ញាក់ពីគេងកដាស់ហាទឹមសមុកមិញដូចធុកបាសអញ្ចឹងចូលទូរស័ព្ទណាលបងណាណាលឺសូតងតងូតងតងូតទេងតងូតងតងូតសមុកហ្នឹងចូលកម្មវិធីផ្សាយផ្ទាល់សូនរាហ្នឹងនេះហ៊ុនសែនគាត់ភ័យសូហ្វីលើបាទសួស្ដីលោកគ្រូសនដបាទសូនសូនដារ៉ូសូនដារ៉ូបាទសនដារ៉ូបាទសួស្ដីសូហ្វីលើហ្នឹងបើអានតាមខមមិនអានតាមគាត់សរសេរហ្នឹងអេណូអត់បានទៅដៃខ្ទប់របស់អាហ្នឹងព្រោះនឹងវាអាចជួនកាលវាកូវីដវីរុសវាអាចជះមកពេញឡានណាអាហ្នឹងគេទោះយ៉ាងណាក៏ដោយគេត្រូវយកដៃខ្ទប់តាមផ្លូវអុញស្អីគេចេះតាមផ្លូវប្រទេសអាច show អ៊ីនធឺណិតអូអត់ទេអានេះលបឿនបើក120 130បងប្អូនអ៊ីនធឺណិតអត់លឿនទេអត់ដាច់ទេតារាចន្ទ្រីបាទត្រូវអូសូហ្វីគាត់ថាតារាមិនមែនតារ៉ូទេបាទហ្នឹងអូសូហ្វីគាត់ល្អណាស់បាទគាត់ល្អ សុចរិតទៀងត្រង់ស្មោះត្រង់នឹងជាតិមាតុភូមិណាឥឡូវយើងបន្តទៅមើលទេសភាពយើងខាងមុខទៀតដាវីតសំមែនទេអាយ៉ាហើយណែវងវ៉ាសរសេរខុសសុំអត់មានទោសឲ្យទេសរសេរទៅខ្ញុំចេះតែថាលេងទេបងប្អូននិយាយសេមិនក៏បានអត់មានបញ្ហាទេអរគុណលឹមគឹមបាទអរគុណសន្តិភាពឯង សន្តិភាពដៃជូនេះអានេះមិននៅសុខខ្មែរវិញជីកតក្រោមផ្លាកសន្តិភាពទេឆាយាស្រមោចក្រហមលោកគ្រូអត់បានឡាយ3ថ្ងៃហើយខ្ញុំនឹកលោកគ្រូចាំមើលតែផ្លូវពេលដែលទៅដល់ផ្ទះតាមបាយចាំមកពេលដែលទៅដល់ផ្ទះនឹងធ្វើការផ្សាយផ្ទាល់ធម្មតាវិញឥឡូវក៏ផ្សាយដែរគ្រាន់តែពីនេះពីនោះណាយើងមានចាប់ចំណុចណានិយាយចំណុចហ្នឹងទៅបងប្អូនយើងក៏ស៊ូអីនិយាយហ្នឹងព្រោះអត់មានប្រធានបទទេណាប្រធានបទយើងដូចដាក់ឲ្យគឺដំណើរកំសាន្តហ្នឹងគឺដំណើរឥតដែនកំណត់ណែគ្មានពេលកំណត់មាននឹងយប់តាណាគេងតានឹងបងមើលណែ1ម៉ោងទៀតណាចាំមើលឥឡូវម៉ោងប៉ុន្មានអូឥឡូវទៅម៉ោង7ម៉ោង8រកកន្លែងណាមួយឈប់ណាយើងឈប់ដាក់កាហ្វេបាទធីរៈអូនណាវហ៎ចឹងធីរៈអូនណាវបាទសូនតារាមានពេលលំហែអារម្មណ៍ឲ្យក្រុមផ្ដាច់ការណាវីឡារ៉ូសបាទវីឡារ៉ូសគាត់ណែក៏មកដើរដំណើរជាមួយយើងដែរអត់ទេអត់បានផ្សាយផ្ទាល់ទេមានបានតែមើលទេសភាពទាំងអស់គ្នាបាទ safe បាទ stay safe អរគុណច្រើនវីឡារ៉ូសបាទនឹងបាទជនផ្ដាច់ការអត់អាចសបាយនេះសូនតារាបានទេហើយអានេះគឺជាដំណើរនៅលើផ្លូវលបឿនលឿនចេះលោកគ្រូមិនវិញតារាចន្ទ្រីបើសិនជាដៃជូគាត់ឈប់ធ្វើនយោបាយខ្ញុំសុខចិត្តដឹកដៃជូដល់លេងមែនណាហ្នឹងហើយដើរលេងជាមួយយើងម្ដងដៃជូអញ្ចឹងហ្នឹងហើយប៉ុន្តែបើសិនជាគាត់ឈប់ធ្វើនយោបាយគាត់អត់មានត្រូវភ័យទេព្រោះយើងមិនមែនអ្នកលកកាប់សម្រាប់អ្នកណាទេធម្មតាក៏អត់មានត្រូវភ័យទេហ្នឹងហើយអូខេតែបើតែខ្ញុំបើយើងនិយាយថាឲ្យហ៊ុនសែនឈប់អានឹងដូចវយគាត់នឹងដូចថាគាត់នឹងវាខ្លាំងពេកគាត់នៅយើងមិនហ៊ានណាហ្នឹងហើយតែអញ្ចឹងត្រូវវយគាត់ឈប់ពីព្រោះបើគាត់ធ្វើនយោបាយយើងវាដឹងតែចាញ់ប៉ុន្តែខ្ញុំអត់ទេខ្ញុំថាហ៊ុនសែនមិនបាច់ឈប់ទេគ្រាន់តែបើកឲ្យមានការប្រកួតត្រឹមត្រូវហ្នឹងក៏ល្អបាទហើយបាទណាខ្ញុំបើហ៊ុនសែនខ្លាំងខ្ញុំចាញ់ក៏ចាញ់ទៅចុះណាបើកឲ្យសំរងស៊ីបើកឲ្យកឹមសខែទៅគេអត់ទេហ៊ុនសែនគាត់ខ្ទប់សំរងស៊ីកុំឲ្យធ្វើនយោបាយគាត់រារាំងហើយគាត់ហៅខ្លួនគាត់ថាអាខ្លាំងដូចញក់ពេកដល់តែខ្ញុំខុសវិញខ្ញុំអត់ឲ្យហ៊ុនសែនយើងអត់ខ្ញុំអត់ខ្ទប់ខ្ញុំអត់អង្វរឲ្យហ៊ុនសែនឈប់ទេព្រោះយើងនិយាយយើងដូចឲ្យតម្លៃហ៊ុនសែនពេកណាព្រោះខ្ញុំមិនឲ្យតម្លៃតែហ៊ុនសែនខ្លាំងដូចពាក្យអ្នកថាទេបើខ្ញុំឲ្យហ៊ុនសែនឈប់ឬក៏ខ្ញុំរារាំងហ៊ុនសែនមានន័យថាខ្ញុំអត់ឈ្នះហ៊ុនសែនទេហ្នឹងព្រោះហ៊ុនសែនបានចូលទីលានប្រកួតផងណាអញ្ចឹងបើសម្រាប់សូនតារាហៅរត់ណាគឺត្រូវលើកទឹកចិត្តឲ្យហ៊ុនសែននឹងបើកលំហវិញជាកីឡាគាត់ឈ្នះក៏ឈ្នះទៅជាកីឡាពុទ្ធពិតប្រកបហើយមានបងប្អូនយើងដែលគាត់មិនទាន់គេងច្រើនណាដូចជាណែថមថនថៅរតសួស្ដីក៏មិនទាន់គេងដែរពៅឌីរ៉ូនីសួស្ដីឲ្យតែអានខមមិនបងប្អូនយើងបញ្ជាក់ថាវាអត់មានអីគាំងទេណាខ្លាចតែខមមិនណាវាឈប់បងប្អូនយើងគាត់ជក់សូសំបីតែការដំណើរកំសាន្តហ្នឹងក៏ជក់សូដែរបាទអញ្ចឹងបងប្អូនយើងគាត់ចូលចិត្តស្ដាប់លោកគ្រូហ្នឹងសំបីលោកគ្រូនិយាយលេងក្នុងឡានហ្នឹងអូភ្លុកទឹកភ្លុកដីហើយនេះបាទសូនតារាលេងមួយក្បាច់បាទដាច់ពុះជនផ្ដាច់ការអស់លុយច្រើនណាស់អាចឹងបានន័យថាចេះរីឆាតអមៅគេថាហ៊ុនសែនចង់ដឹងខ្ញុំនិយាយថាម៉េចទេមែនទេបើកាលណាសូនតារាហ៊ុនសែនគិតអីក៏ខ្ញុំដឹងដែរហ្នឹងណាស្ថិតនៅក្នុងបាតដែរត្រូវណែនេះ100បន្ទុក100តែមិន100បន្ទុកក្នុង Facebook ឯង100បន្ទុកជាប់គ្នានៅទីតែម្ដងហ្នឹងបើខ្ញុំនៅចិត្តលោកគ្រូមិន100បន្ទុកឯង200 ណារ៉ាវឌីស៊ីសវត្តបងប្អូនត្រូវសរសេរពាក្យនឹងគ្រប់គ្នាហើយចងចាំជាប្រវត្តិសាស្ត្ររាប់រយឆ្នាំគឺហ៊ុនសែនដើរលើបាតដៃសូនតារាហើយបើកណាសូនតារាព្យាករឲ្យប្រាប់ឲ្យកិច្ចទៀតណាហ៊ុនសែនកិច្ចមិនផុតទេបាទព្រោះហ្នឹង អាហ្នឹងដូចថាទំនាយទេវតាចាមកថាហ៊ុនសែនត្រូវតែដើរលើបាតដៃសូនតារាអ្វីដែលហ៊ុនសែនគិតគឺសូនតារាដឹងទាំងអស់បាទហ៊ុនសែនចង់គិតអីខ្ញុំដឹងដែរអញ្ចឹងឆៃយាសត្យាបាទបងប្អូនឥឡូវយើងមិញជីកាត់ក្រុងខ្លះកាត់ជនបទខ្លះគួអង្វរឲ្យហ៊ុនសែនឈប់ស្បត់ទៅអាត្រូវហើយដូចឆៃយាសត្យានិយាយត្រូវបើឲ្យស្បត់អង្វរតែឈប់ទៅស្បត់អីរឿងបោះឆ្នោតចង់ដឹងចាញ់ឈ្នះបោះទៅចាំបាច់ស្បត់គេថាសម្ដេចលួចស្លឹកឆ្នោតអញហ៊ានស្បត់ឲ្យងាប់ហ៎បើឯងថាអញលួចស្លឹកឆ្នោតទៅណាអញសូមឲ្យអាណានិយាយមិនពិតឲ្យផ្ទះបាញ់ឡានបុកអាទៅនិយាយចឹងអាផ្ទះបាញ់ណាវាដើរតាថាតាមមាត់យើងគឺត្រូវបោះឆ្នោតត្រូវហើយបើអាស្បត់ហ្នឹងគួរល្មមឈប់អញស្បត់ឲ្យងាប់បើថាអញហ្នឹងគឺអីចឹងទៅទៅស្បត់អីនិយាយទៅណាយ Hurley ខ្មែរមក Hurley ខ្មែរពីសហរដ្ឋអាមេរិកបងប្អូនណាទេសភាពខ្ញុំចង់ឲ្យបងប្អូនយើងយល់ពាក្យដែលគេចោទថាក្បត់ជាតិក្បត់ជាតិក្បត់មានទូដេញចំណេញអ្វីមួយបើសិនជាអ្នកក្បត់ជាតិដែលគេថាហ្នឹងវាអត់មានចំណេញអ្វីមួយទេជាទ្រព្យសម្បត្តិអត់នៅនឹងអត់មានក្បត់ជាតិទេកាន់ជាកូដស្រួលអា logic automatic automatic យើងក្បត់ដើម្បីយើងបានចំណេញអ្វីមួយបើសិនជានឹងអត់មានចំណេញអ្វីមួយគេខំតែលៀបពណ៌ទេណាដូចតែហ៊ុនសែនគាត់ក្បត់ខ្មែរពួកគាត់មានទ្រព្យសម្បត្តិលុយកាក់ហូរហែអាហ្នឹងអាចចោទជាក្បត់បានណាយល់ទេហើយយើងក៏អញ្ចឹងដាក់ក្បត់ជាតិតើថ្ងៃមានផតតាមមកពីណាដែលថាយើងក្បត់ជាតិណាហើយហ្នឹងតែអរិខ្ញុំខ្ញុំខ្ញុំចេះខ្ញុំក្បត់ជាតិដែរតាគាត់ថាខ្ញុំក្បត់ជាតិគីមីបាទជាតិក្បត់ជាតិគីមីក្បត់ជាតិគីមីព្រោះហ៊ុនសែនគាត់ចូលចិត្តជាតិគីមីគាត់ថាឯងភ្លើទៅផ្សារមិនចេះមើលខ្លួនឯងមែនទេយកជាតិគីមីណាវាចេះចេញមកនិយាយនៅលើបន្លែអញ្ចឹងគេចាំបាច់ពិនិត្យទៅអីណាអានឹងគេបានថានឹងគាត់ថាមានក្បត់ជាតិគេគេតាមសិទ្ធិអង្កេតណាបាទដល់ហ្នឹងមកចំណេញស្អីអ្វីខ្លះច័ន្ទបឿនណាថាច័ន្ទបឿននដំបាទអានអញ្ចឹងចម្រើននដំហ្នឹងគាត់ថាអើគាត់ថាអញ្ចឹងហានតាមគាត់ទងជាតិខ្មែរទេបងប្អូនយើងនៅតាមដានទស្សនាលោកគ្រូច្រើនកកបងប្អូនអញ្ចឹងនេះគឺគេធ្វើបាំងសំឡេងសម្រាប់តំបន់ហ្នឹងដែលមានក្រុងឬក៏មានភូមិគេរស់នៅណាសុភាពបុរសពេជ្រជំរាបសួរលោកទាំង3ជំរាបសួរទាំងអស់គ្នាបាទអញ្ចឹងអានេះយើងធ្វើដំណើរទៅបងប្អូនណាឥឡូវមើលអូទូរស័ព្ទខ្ញុំកាលណាវាចេះចឹងដូចកន្លះម៉ោងបែរជា4 5នាទីទៀតយើងបញ្ចប់ការផ្សាយផ្ទាល់ចុះព្រោះណែគិតថាចង់ដល់កន្លែងណែជប់សម្រាកតិចណាណាហើយយើងទោះជាយ៉ាងណាទៅដដែលទេមើលទៅអត់មានអីទេមានតែប៉ុណ្ណឹងឯងណាហើយទេសភាពនៅទីនេះតែយ៉ាងហោចណាស់ឆៃយាសត្យាក៏យើងអាចនាំយកបងប្អូននាំបងប្អូនហ្នឹងឲ្យមកមើលទេសភាពនៅក្នុងស្រុកបារាំងផងដែរបាទកុំឲ្យថាវាមើលតែនេះពេកណាទេសភាពវាមិនមើលទាំងស្រុងទេ love you បងប្អូនមើលទូកម្មវិធីផ្សាយផ្ទាល់របស់សូនតារាដូចបានមើលប្រទេសបារាំងចឹងអ្នកដែលមិនធ្លាប់មកគឺដូចបានមកចឹងបាទហើយនៅស្រុកនេះអត់មានខ្នល់ធ្វើតាមពួកចិនធ្វើឲ្យអត់មានទេអានេះទីចិនហ្នឹងសម្រាប់អ្នកក្រអត់លុយតើណាអ្នកខ្ចីលុយគេដាក់ឈ្មោះខ្លួនឯងទេគាត់អ្នកអត់ចេះអភិវឌ្ឍខ្លួនគាត់បាក់កំណត់ធ្វើដំណើរដោយសុវត្ថិភាពលោកគ្រូអរគុណ love you អានេះចូលតាមណាមានមុខមួយអត់មានអមានមុខមួយអើមានរុយសំទោសអូបងប្អូនណានេះចំទ្រូងផ្លូវនេះកប់ក្បាលបាត់ណាមកចំហៀងខាងនោះណាបាទអាលោកគ្រូឈប់និយាយអបសុកទៀតហើយមិនទេនិយាយតាគាត់ណានិយាយពីនេះពីនោះពីនេះពីនោះចឹងទៅឲ្យបងប្អូនយើងគាត់មើលទេសភាពផងមើលស្ដាប់ការអត្ថាធិប្បាយផងបាទនេះអានខមមិនបងប្អូនផងបាទហើយឆ្លើយទៅនឹងសំណួរបងប្អូនផងអាហ្នឹងគឺប៉ុណ្ណឹងឯងនេះបងប្អូនឥឡូវយើងមួយយើងទៅទាំងអស់គ្នាយើងមើលទេសភាពទាំងអស់គ្នា We cool alright ឡង់ទីស៊ូអាស្អីគេអានោះអាប្រាក់ដេតអេឡិចតូនិកអេឡិចតូនិកសួស្ដីចាបាទអូល្អណាស់បាទទស្សនភាពនៅទីនេះបងប្អូនមកខ្ញុំដាក់មកអញ្ចេះវាកាមេរ៉ាវាវិលវាលឿនវាខ្លាំងពេកណាតែយើងដាក់ចេះទៅវាល្អមួយយ៉ាងដែរបាទអានេះគេឲ្យបើកប្រហែលលឿន អត់អីទេលឿនតាមគេតាមឯងបើប៉ូលីសវាបើកាមេរ៉ានោះនេះមិនប៉ូលីសបើកាមេរ៉ាហ៎រថភ្លើងអាពំព្យេបាទបន្លាករថយន្តពន្លត់អគ្គីភ័យបានថាពំព្យេបាទនេះគឺគេហៅថារថយន្តពន្លត់អគ្គីភ័យណាបាទអញ្ចឹងនេះបងប្អូនយើងត្រឡប់ទៅមើលទេសភាពខាងនេះម្ដងបាទខាងនេះជាងអានេះគឺឡានទឹកបាទឡានទឹកនៅស្រុកបារាំងអានេះបាទបងប្អូនអានេះបងអត់មានទូរស័ព្ទសួរថាឯងមានលុយបងអត់ទេអត់មានទេបាទតែមានគ្រឿងគេធ្វើបាទអានេះវាអត់ប្រញាប់ទេប្រហែលគេធ្វើដំណើរទៅកន្លែងណាមួយបើប្រញាប់អត់មានយើងមានសិទ្ធបើកចឹងឯណាវាលឿនជាងបំផុតហើយយើងកិច្ចវាទាំងអស់អានេះគឺឡានទឹកណាឡានពន្លត់អគ្គីភ័យសំទោសរថយន្តពន្លត់អគ្គីភ័យបងប្អូនមើលទៅទាំងអស់គ្នាទៅណាគឺមានពណ៌អញ្ចឹងនៅក្នុងស្រុកបារាំងរថយន្តពន្លត់អគ្គីភ័យបាទហើយតម្រាំតែផុតវែងដែរអានេះបាទនេះតម្រាំតែផុតវែងតែដាក់ឲ្យបងប្អូនមើលតិចទៅហ៊ិនលាវសួស្តីហ៊ិនលាវ Bonjour à vous tous បាទនេះបងប្អូនអេហើយជាគេផ្ដល់រថយន្តទំនើបថ្មីរថយន្តពន្លត់អគ្គីភ័យហ្នឹងទៅណាទៅណីហ្នឹងបានជាវាមានអូច្រើនណាស់នៅមុខឃើញទេហើយចូលរាប់សិបគ្រឿងហើយតាបាទណាបាទហ៊ិនលាវបាទនៅខាងក្រោយខ្នងខ្ញុំនេះតែនេះហើយបងចាក់បងយ៉ាងម៉េចឥឡូវយើងចេញកន្លែងនេះមកកម្មណាហ្នឹងកន្លែងបងបាទបងផ្លូវនេះដូចនៅផ្លូវស្រុកខ្មែរយើងដែរកំពង់សោមអីទៅអានេះគឺគេបងផ្លូវបាទគ្រាន់ថានេះអត់ដូចអត់មានមនុស្សធ្វើការទេគេបងលុយគេចូលរដ្ឋលុយចូលរដ្ឋខាងនោះអូខាងនោះមិនខាងយើងអត់ទាន់ទេយើងអានេះសម្រាប់អ្នកចេញអានេះណាសម្រាប់អ្នកដែលចូលប្រើផ្លូវហើយចេញគឺគេមានសកទាយើងទូទ្រាអត់មានទេទៅសរុបតែម្ដងឆាយាសត្យាបាទបាទប្រទេសអាមេរិកាបាទស្អាតដល់អាមេរិកចឹងទេសភាព scenery បាទអានេះគឺដូចគ្នាស្រុកនៃបារាំងស្រុកអាមេរិកបើអ្នកអត់មើលអក្សរអត់ដឹងទេប្រព័ន្ធដឹកនាំវាផ្លូវអ្នកខ្លះគ្រាន់តែមើលតែផ្លូវអត់មើលនេះណាបាទនេះយើងឃើញឡានបលត់អគ្គីភ័យមួយទៀតហើយនេះវាមិនមានមួយទេច្រើនណាស់នៅមុខទៀតណាហ្នឹងហើយច្រើនមែនតើក៏បាទរថយន្តពន្លត់អគ្គីភ័យហ្នឹងហើយបាទនេះបងប្អូនឃើញហើយខ្ញុំបាក់ខ្ញុំកាន់អញ្ចឹងទៅចេះតែឃើញរហូតហ្នឹងហើយបាទអញ្ចឹងបងប្អូនប្រហែលជាម៉ោងច្រើនដែរហើយប្រហែលជា2 3នាទីទៀតខ្ញុំសូមបញ្ចប់ការផ្សាយបន្តប៉ុន្តែមុននឹងបញ្ចប់ការផ្សាយបន្តនេះខ្ញុំចង់ឲ្យបងប្អូនមើលទិដ្ឋភាពតាមផ្លូវតែទោះយ៉ាងណាក៏ដោយទិដ្ឋភាពតាមផ្លូវយើងគឺវាប្លែកក៏ដដែលបាទទោះជាមើល2 3ម៉ោងទៀតក៏វានៅតែប៉ុណ្ណឹងដែរអញ្ចឹងមានតែជួបបងប្អូនយើងមួយម៉ាត់ពីរម៉ាត់ហើយបញ្ចប់ការផ្សាយបន្តតែត្រឹមនេះពោះពេលវេលាដូចជាច្រើនដែរហើយអញ្ចឹងអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមដល់ចប់បាទ share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែតស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមមែនតែនស្ដាប់ហ៊ុនសែនកើតរូបចិត្តទូរទស្សន៍សូនតារាស្រាតខោជនផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតយើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តីនៅក្នុងប្រទេសកម្ពុជា Goodbye everybody everyone Au revoir tout le monde.